โอเคយើងបញ្ចូលរួចរាល់ហើយនៅក្នុង structure សម្រាប់មើលថាមាន table ឈ្មោះអីកលឹមប្រមាណចុងកែឆេងវាយ៉ាងទៅណាចង់លុប drop វាទៅបើ tick ផងដល់ tick យើងមិនដឹង drop មួយណាណាហើយ brown នេះសម្រាប់មើលលទ្ធផលលោកសាក់បញ្ចូលមួយចង់បញ្ចូលនេះ insert ID មិនបាច់បញ្ចូលថាអីវា auto យើងបញ្ចូលតែដាក់បានហ្នឹងគេថា Apple Lyman ឧទាហរណ៍ទៅចូលទឹកខូចចូលបញ្ញាមកនិយាយគូកាកូឡាប្រហែល10ដុល្លារម៉ានបើថាពេញ20កេសដាក់ទី2អីគេ Pepsi ម៉ាន19ដុល្លារចុះពេញ15កេសហើយ Go ទៅណាក៏បានព្រោះមិនដឹង Go ក្រមកចឹងមានប្រមាណវា go ប៉ុណ្ណឹងណាចង់ថែមបញ្ចូលទៀត insert row ថែម go មក insert row យើងបញ្ចូលថែមនេះនេះ man row នេះមកទៀតព្រោះមក quality go មកនេះវានឹង generate ទៅជា code azure segment ដដែលទៀតហើយយើងចុច browse មកនេះមកនេះកូកា fry quality ចឹងយើងរៀនប្រើ SQL វិញភាសាការងារយើងមួយ PHP ប្រើ SQL ស្គមិនទាំងអស់ចឹង insert keyword វាមកបញ្ចូល into ចប់គ្នាដែរសតុំក៏បានសតុំក៏បានដែរសម្រាប់ comment keyword របស់វាដាក់ឈ្មោះ table មក table អី table underscore product បកគ្នា value មាន s បើកបិទងងចោអញ្ចឹង value មាន s នេះគឺជាកន្លែងដែលបញ្ចូលតម្រៃមានម៉ានអញ្ចឹងយើង quote ឲ្យហើយមកមានម៉ានកលឹមមកយើង4 1 2 3 4អាចជួរទី1នេះ auto number ខ្ញុំចាំបាច់ដាក់កន្លែងទាំងអស់ដាក់ទេទៅទេអញ្ចឹងណាប៉ុន្តែដូចខ្ញុំនិយាយយើងមាន database មួយចំនួនរបស់ hosting ផ្សេងPHP ដូចគ្នាមែនតែចូលគ្នាមែនប៉ុន្តែកន្លែងហ្នឹងបើតទេទៅដាក់ណៅអាហោភុំចេះដាក់ទេ error hosting ខ្ញុំធ្វើលើនេះដាក់អស់ទាំងអស់លើអ៊ីនធឺណិត restore ចូលទៅនោះបើកមក error ទាំងអស់ងំអង្គុយ check វា2ថ្ងៃដោយសារវាអត់ support កន្លែងហ្នឹងអញ្ចឹងដូរជាងខ្ទេច comment insert ទាំងអស់ហើយណៃសុទ្ធចូល auto null ទាំងអស់ឡើងសារដាក់ណៅដាក់ចោលឡើងស្អីគេទៀតហ្វាន់តាហ្វាន់តាអានេះគេស្វែនអាប់អាកន្លែងហ្នឹងឡៃម៉ាន8ដុល្លារអឺម៉ាន់កេះ30កេះហើយ go មក copy ក៏មិននឹងຕົកខ្លាច់នឹងស្អីខុសលើមកណាទៅបាត់ហើយចង់ចុច browse មកនេះ load auto ចូលមកSQL ផាស់មិញមកវាស្រាក់ទៅវិញហ៎ when up 8.5 មកកេះហិង go copy ទុកចាំណា comment យើងសេ copy ទុកតាមនេះ go ហើយ unback វាបានទេគឺសេសម័យបើមិនសេខុសបើសិនតាក់យល់អត់ insert into key keyword ឈ្មោះ table value នេះ keyword ក្នុង string នេះមិនខ្វល់ទេទោះបីជាfloat ជាឯកដោយតែដាក់ក្នុង string ទៅវាដឹងហើយដាក់ទៅដាក់ថាក់ data ចូលទៅវាដឹងអាបើ string នឹងជាក្បៀសជិះវាដឹង float auto វាឆ្លាតចឹងណាតទេជិះវាដឹង null autoរាន up វិញជាសសរអានេះជាលេខ auto insert គ្រប់កលំនេះស្រួលអញ្ចឹងប៉ុន្តែថាខ្ញុំចង់ insert តែ2កលំឯងអញ្ចឹងបើកមុខចោមុខនេះមកដាក់ឈ្មោះកលំយើងចង់បញ្ចូលមានឧទាហរណ៍មានអី product name ក្បៀស product
prai chăng là dương bơ chô tae 2 gram chăng đặt 2 mà bạn phoan này lại nè insert insert mình phải này insert all column thì comment nhé hay năng insert sum column làm anh này go mà browse mà thấy ID auto đặt name auto file auto quantity at all year smart zone đi comment này insert into table product value อันนี้นี่